cơ hội bằng cái sải cái sang xoa mình ai có những nhóc dây thua mà tay khác trong nhà đồng hậu mấy cùng của bạn khang dương của bạn nằm trong khang tay quạt lên chặt dương lên tập chặt dương là hồn mình tham lòng tay dương bao bố mình tham xem ai hỏi tay dương của bạn nó tăng tiền đang chạy tay quạt lên tập chặt lên tập chặt dương là hồn để tới khi quạt chỉ cầm cầm nắm chặt thời dương ai to xuống cục cao bạn mình ôi ngày nay bỏ ra nó bỏ phải thêm sao nó cầm chân xong bỏ con đòn của con cô sao bắt nhóc để con bán vậy đang còn leo băng tràn này dùng khơi những thứ này coi cứ coi các bạn bạn làm mình đẹp thấy giờ đang thà chơi cùng lên chẳng may chui qua tên này giờ mình đặt vương đây là o mình đặt vương đây là o hay chui tục thế này là dương chui ban cái dương chui còn đây o con ôn đặt bàn leo băng cơ bản giang đặt phong vậy đang đăng thì đau mà o con tràn lấy xong xong rồi ភរិយារបស់លោកនីរតនានិយាយទាំងអួតដើមកទោះបីជាពពោះកូនភ្លោះទាំងលំបាកយ៉ាងណាក៏ដោយតែក៏មានសំណាងខ្លាំងដែរដែលបានស្វាមីចេះយល់ចិត្តឆ្នេះ stand up ក៏ដូចជា page ស៊ូញូនឹងធ្វើការលោកមាត់ប្រមីនីបាននិយាយអំពីជីវិតក្រុមគ្រួសាររបស់តារាចម្រៀងប្រុសនីរតនានិងភរិយាកាន់តែមានក្តីសុខពេញទីតែម្ដងគណៈដែលទទួលបាននៅសមាជិកថ្មីជាទីយិតភ្លោះកូនប្រុសស្រីដ៏គួរឲ្យស្រឡាញ់ទាំងពីរនាក់ទៀតដោយភរិយារបស់តារាចម្រៀងប្រុសរូបនេះបានសម្រាលនៅថ្ងៃទី30ខែមករាឆ្នាំ2024កន្លងទៅនេះយ៉ាងមិញអ្វីដែលធ្វើឲ្យមហាជនអ្នកគាំទ្រតែងតែចាប់អារម្មណ៍និងសរសើរយ៉ាងខ្លាំងចំពោះជីវិតគ្រួសារដ៏មានសុភមង្គលនិងក្តីសុខមួយនេះព្រោះតែយើងឃើញថាលោកនីរតនាតែងតែបង្ហាញនូវការបំពេញតួនាទីជាស្វាមីនិងជាប៉ាប៉ាដ៏សែនល្អមើលថែថ្នាក់ថ្នមគ្រប់បែបយ៉ាងចំពោះភារកិច្ចរបស់ខ្លួនជាពិសេសចាប់តាំងពីភារកិច្ចរបស់ខ្លួនពពោះកូនទី1រហូតទៅដល់ពពោះនិងសម្រាប់កូនទី2នេះផងដែរជាក់ស្ដែងនៅក្នុងពេលថ្មីៗនេះគណៈរៀបចំនៅកម្មវិធីចេញខែបង្កក់សេរីសុស្ដីឲ្យកូនលោកទាំងពីរនាក់ព្រមទាំងធ្វើខួបកំណើត4ឆ្នាំសម្រាប់កូនស្រីច្បងក៏កំពុងតែផ្ទុះការចាប់អារម្មណ៍និងចែករំលែកយ៉ាងខ្លាំងពីវីដេអូរបស់ភរិយាតារាប្រុសរូបនេះគឺអ្នកនាងហេងសវណ្ណភក្កណាដែលនិយាយរៀបរាប់ទាំងអួតដើមកពីទុកលំបាកយ៉ាងខ្លាំងអំឡុងពេលដែលពពោះកូនភ្លោះប៉ុន្តែនាងក៏មានសំណាងខ្លាំងណាស់ដែរដែលនិយាយទៅកាន់ស្វាមីបណ្ដូលចិត្តរបស់ខ្លួនបង្ហាញពីចិត្តស្ងប់ស្ងែងសរសើរពីទឹកចិត្តជាស្វាមីនិងជាប៉ាប៉ាដ៏ល្អមើលថែប្រពន្ធកូនយកចិត្តទុកដាក់ដឹងទុកធរៈគ្រប់បែបយ៉ាងពួកក្រុមគ្រួសារជាពិសេសកូននិងប្រពន្ធតែម្ដងទន្ទឹមជាមួយគ្នានោះផងដែរក្រោយពីឃើញបែបនេះមហាជនអ្នកគ្រប់គ្រងក៏ដូចជាមុតភ័ក្រនៅក្នុងរង្វង់សិល្បៈក៏បានសម្ដែងនៅចិត្តរំភើបរីករាយជំនួសក្រុមគ្រួសារដ៏សែនក៏ក្តៅមួយនេះបានចែករំលែកនៅវីដេអូពេញបណ្ដាញសង្គមព្រមទាំងជូនពរឲ្យក្រុមគ្រួសារតូចរបស់អ្នកនាងជាមួយនឹងស្វាមីកាន់តែទទួលបាននៅសុភមង្គលនិងភាពកក់ក្ដៅនៅក្នុងក្រុមគ្រួសារជាការពិតណាស់យើងឃើញថាប្រិមត្តក៏ដូចជាអ្នកលេងបណ្ដាញសង្គមជាច្រើនក៏តែងតែឃើញពីក្រុមគ្រួសាររបស់តារាចម្រៀងលោកនីរតនាតែងតែបង្ហាញពីភាពអែមល្ហែមក៏ដូចជាសេចក្តីសុខនៅក្នុងក្រុមគ្រួសារជាពិសេសគឺសុភមង្គលនៅក្នុងក្រុមគ្រួសារតែម្ដងបានជឹកប្រមានឲ្យយើងខ្ញុំបានលើកឡើងក៏សូមបញ្ចប់មានការខុសឆ្គងសូមអធិស្ឋាន